សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាសាជាថ្មីនៅម៉ោងទី5នៃការសិក្សាគណិតវិទ្យាថ្នាក់ទី8មេរៀនស្វ័យគុណអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូបន្តធ្វើលំហាត់លេខ9ជាងយើងបានធ្វើលំហាត់រហូតដល់8លំហាត់កន្លងមកហើយចា៎អញ្ចឹងថ្ងៃនេះយើងបន្តដល់លំហាត់លេខ9គឺយើងសិក្សាទៅលើការគណនាឬចាលំហាត់លេខ9គណនាគណនាចេះអ្នកគ្រូមានកឬនៃដក64កតាឲ្យដក81ចាអញ្ចឹងកាលណាគណនាឬនៃចំនួនអវិជ្ជមានបែបនេះយើងត្រូវគណនាសញ្ញាមុនតើពេលដែលយើងគុណសញ្ញាហើយតើលទ្ធផលចេញមកវិជ្ជមានឬក៏អវិជ្ជមានចាអញ្ចឹងយើងដឹងថាកាលណាដកគុណដកគឺយើងបានបូកចាហើយដកនេះគុណដកនេះបានបូកហើយ64យើងអាចទៅសេថា8ស្វ័យគុណ2ព្រោះ8ស្វ័យគុណ2ស្មើនឹង64ចំណែក81យើងអាចសេថា9ស្វ័យគុណ2ចាអញ្ចឹង8ការ៉េគុណនឹង9ការ៉េយើងបានរៀនរួចហើយគឺកាលណាតួ A គុណជាមួយនឹងតួ B A ការ៉េគុណនឹង B ការ៉េយើងអាចសេថា A គុណនឹង B O ការ៉េចាអញ្ចឹងអ្នកគ្រូអាចសេថាឬនៃ8គុណនឹង9អូការ៉េមកចាអញ្ចឹង8គុណនឹង9អូការ៉េការ៉េរ៉ាឌីកាល់សរុបអស់នៅសល់8គុណនឹង9ស្មើនឹង72ចាអញ្ចឹងដក64គុណនឹងដក81ស្មើនឹង72ចាចូលដល់មួយទៀតខឧទាហរណ៍ថាអ្នកគ្រូមានរឹសនៃ9លើ16ចាអញ្ចឹងយើងអាចសេថា9នេះស្មើ3ការ៉េចំណែក16យើងសេថា4ការ៉េអញ្ចឹងយើងក៏ធ្វើតាមរូបមន្តមួយទៀតគឺប្រសិនបើយើងមាន a ការ៉េលើ b ការ៉េបែបនេះយើងអាចសេថា a លើ b o ការ៉េអញ្ចឹងអ្នកគ្រូអាចសេថាឬនៃ3លើ4អូការ៉េចាការ៉េនឹងរ៉ាឌីកាល់ស្រួលគ្នាបានចឹងចម្លើយនឹងសល់3លើសល់3លើ4នឹងចំពោះរឿងទី2ឥឡូវយើងចូលដល់ឧទាហរណ៍រឿងទី3មួយទៀតណាឧទាហរណ៍លំហាត់កោយើងមើលទៅលំហាត់កោនេះគ្រូមានរឿងទី3នៃ1លើ8ចឹងបើសិនជារឿងទី3យើងត្រូវបំលែងលេខនៅក្នុងរ៉ាឌីកង់នេះឲ្យមានស្វ័យគុណ3ដែរទើបអាចចេញពីរឿងរួចចឹងលេខនៅក្នុងស្វ័យនៅក្នុងលេខរ៉ាឌីកង់ឬទី3នេះ1នេះគឺលោកគ្រូសេថា1គីបបានទេចា1ស្វ័យគុណប្រហែលក៏នៅតែ1ដដែលចំណែក8នេះលោកគ្រូសេថា2ស្វ័យគុណ3ព្រោះ8ស្មើនឹង2គុណនឹង2គុណនឹង2ចំនួន3ដងចឹង2 2ដង4 4 2ដង8ចឹងបាន2សគុណ3ណាចាអញ្ចឹងលោកគ្រូប្រាប់រូបមួយនេះដដែល A ស្វ័យគុណ A ស្វ័យគុណ N លើ B ស្វ័យគុណ N យើងអាចសេថា A លើ B ស្វ័យគុណ N ចាអញ្ចឹង N យើងគឺ3អញ្ចឹងលោកគ្រូអាចសេថា1ឬនៃ1លើ3អូគីបចាឬទី3នៃ1លើ3អូគីបអញ្ចឹង3ឬទី3និង3សំរួលគ្នាអស់នៅសល់1លើ3បាទនេះជាចម្លើយណាមួយទៀតបើសិនជាចំនួនអវិជ្ជមានខូនេះបើសិនបើអ្នកគ្រូមានលេខនោះជាចំនួនអវិជ្ជមានរឿងទី3នៃដក8លើ27ចាចឹងប្រសិនបើជាចំនួនអវិជ្ជមានបែបនេះអូអូ
ចាដក8លើអីអូខេអញ្ចឹងលោកគ្រូមានដក8លើដក27ឬទី3អញ្ចឹងសញ្ញាដកនេះយើងទុកវាសិនមកយើងធ្វើគណនីលេខនៅក្នុងនេះសិនអញ្ចឹង8នេះគ្រូដាក់ថា2ស្វ័យគុណ3ចំណែកដក27ចំនួនកាលណាយើងលើកវាជា3 27គឺស្មើ3គុណនឹង3គុណនឹង3ចាណា3 3ដង9 9 3ដង27អញ្ចឹងគឺ3ស្វ័យគុណ3អញ្ចឹងដោយសារតែដក3គុណនឹងដក3គុណនឹងដក3អញ្ចឹងគឺដក27តដែរអញ្ចឹងថងនេះគឺបានដក3ស្វ័យគុណ3ណាអញ្ចឹងអ្នកគ្រូអាចសេថារឺទី3នៃដក2លើដក3ស្វ័យគុណ3ណាអញ្ចឹងយើងគុណសញ្ញាដកបញ្ចូលសិនមកគុណសញ្ញាបកចូលយើងបានបូកវិញចឹងជាអវិជ្ជមានចឹង2លើ3អូគេចឹង3នេះ3ស្រួលគ្នាអស់នៅសល់2លើចានៅសល់2លើ3អូខេចាចឹងលំហាត់លេខ9យើងបញ្ចប់ធឹមខោនឹងចុះចាំតាមដាននៅលំហាត់ទី10បន្តទៀតចាអរគុណ